បាទសូមស្វាគមន៍បងប្អូនវិលមកកាន់ការអានព្រះគម្ពីរនៅក្នុងបទគម្ពីរលោកកបាទជាបន្តទៀតនៅពេលនេះខ្ញុំបាទសូមអាននៅព្រះបន្ទូលព្រះអង្គនៅក្នុងព្រះគម្ពីរលោកកបាទចំពោះទី14សូមបងប្អូនតាមដានស្ដាប់ដោយតទៅព្រះគម្ពីរលោកកបាទចំពោះ14នៅជំនាន់អាមរាដែលជាស្ដេចស្រុកសេណើអើយ៉ុកជាស្ដេចស្រុកអេឡាសាគេដូឡាវមើជាស្ដេចស្រុកអេឡាំនិងធីដាលជាស្ដេចកូយីមនោះគេលើកគ្នាទៅច្បាំងនឹងបេរាជាស្ដេចក្រុងសូដុំបេសាជាស្ដេចក្រុងកូមូរ៉ាសេណាជាស្ដេចក្រុងអាត់ម៉ាសេមេបើជាស្ដេចក្រុងសេបោមហើយនឹងស្ដេចក្រុងបេឡាគឺជាសូអាស្ដេចទាំងនោះក៏មូលគ្នានៅវាច្រកស៊ីឌីមគឺជាសមុទ្រអំបិលគេបានចុះចូលគេដូឡាវមើអស់12ឆ្នាំតែដល់ឆ្នាំទី13នោះក៏នាំគ្នាបះបោវិញលុះដល់ឆ្នាំទី14គេដូឡាវមើហើយអស់ទាំងស្ដេចដែលនៅជាមួយក៏មកវាពួករេផែមនៅត្រង់អាស្ថារ៉ូតកឺម៉ែមនិងពួកសូលស៊ីមនៅត្រង់ស្រុកហាំពួកអេមីមនៅត្រង់វាលគៀយ៉ាថែមហើយពួកហូរីនៅក្នុងភ្នំសៀជាស្រុករបស់ខ្លួនគេរហូតទៅដល់អែលបារានដែលនៅខាងទីរហោស្ថានរួចគេវិលមកឯអេនមីសផាតគឺជាកាដេសក៏វាលស្រុកអាម៉ាឡេកទាំងអស់នៅពួកអាមូរីដែលនៅហាសាសូនតាម៉ាដែរស្ដេចក្រុងសូដុំស្ដេចក្រុងកូមូរ៉ាស្ដេចក្រុងអាត់ម៉ាស្ដេចក្រុងសេបោមនិងស្ដេចក្រុងបេឡាគឺជាសូអាក៏នាំគ្នាចេញទៅតម្រៀបតបច្បាំងនឹងពួកទាំងនោះនៅត្រង់វាលច្រកស៊ីឌីមគឺច្បាំងនឹងកេដូឡាមើជាស្ដេចអេឡាំដាលជាស្ដេចកូយីមអាមរ៉ាលផែលជាស្ដេចសេណើនឹងអើយកជាស្ដេចអេឡាសាមានស្ដេច4អង្គច្បាំងនឹងស្ដេច5អង្គឯវាច្រកស៊ីឌីមនោះមានសតាអណ្ដូងជួរហើយស្ដេចក្រុងសូដុំនិងស្ដេចក្រុងកូម៉ារាគេរត់ទៅក៏ដួលនៅទីនោះឯអស់អ្នកដែលនៅសល់គេរត់ទៅឯភ្នំរួចស្ដេចទាំងនោះក៏យកទ្រព្យសម្បត្តិនៃក្រុងសូដុំនិងក្រុងកូម៉ារាទាំងអស់ព្រមទាំងស្បៀងអាហារទាំងប៉ុន្មានចេញបាត់ទៅក៏ចាប់លុតជាក្មួយអាប់រ៉ាមដែលនៅក្រុងសូដុំនិងទ្រព្យសម្បត្តិរបស់គាត់នាំទៅជាមួយដែរមានមនុស្សម្នាក់ដែលបានរត់រួចពីចម្បាំងគាត់ទៅជម្រាបដល់អាប់រ៉ាមជាសាហេប្រឺដែលនៅត្រង់ដើមម៉ៃសាក់របស់ម៉ាមរេជាសាអាមរីដែលជាបងអេសកុលហើយនិងអានើដែលបានចងមិត្តមេត្រីនឹងអាប់រ៉ាមកាលអាប់រ៉ាមបានឮថាគេចាប់មួយខ្លួនទៅជាឆ្លើយដូច្នោះនោះគាត់នាំពួកបម្រើទាំងប៉ុន្មានដែលកើតក្នុងផ្ទះគាត់សុទ្ធតែជាមនុស្សថ្នាក់សង្គ្រាមមានចំនួន318នាក់លើកគ្នាចេញទៅដេញតាមគេរហូតដល់ដានគាត់ចែកពួកបាវឲ្យទៅទាស់នឹងគេទាំងយប់ក៏វាយគេហើយដេញតាមរហូតដល់ហូបាដែលនៅជាខាងឆ្វេងដៃក្រុងដាម៉ាស់រួចនាំអស់ទាំងទ្រព្យសម្បត្តិវិលមកវិញព្រមទាំងលុតជាក្មួយនឹងទ្រព្យសម្បត្តិរបស់គាត់ផងដែរទាំងពួកស្ត្រីនិងមនុស្សទាំងអស់ផងកាលគាត់បានត្រឡប់មកពីវាកេដូឡាម៉ានិងពួកស្ដេចដែលជាមួយដែលនៅជាមួយនឹងទ្រង់វិញហើយនោះស្ដេចក្រុងសូដុំក៏ចេញមកទទួលគាត់នៅត្រង់កាលច្រកនៅត្រង់វាច្រកភ្នំសាវេគឺជាច្រកភ្នំនៃស្ដេចហើយមីលគីសាដេកជាស្ដេចក្រុងសាឡឹមក៏នាំយកនំប៉័ងនិងស្រាតំពាំងបាយជូរមកពីព្រោះទ្រង់ជាសង្ឃរបស់ព្រះដ៏ពូងដ៏ខ្ពស់បំផុតទ្រង់ប្រទានពរដល់គាត់ថាសូមឲ្យអាប់រ៉ាមបានពរពីព្រះដ៏ខ្ពស់បំផុតជាម្ចាស់នៃឋានសួគ៌និងផែនដីហើយសូមព្រះដ៏ខ្ពស់បំផុតបានប្រកបដោយព្រះពរជាព្រះដែលបានប្រគល់ខ្មាំងសត្រូវមកក្នុងកម្ដាប់ដៃឯងរួចគាត់ក៏ថ្វាយមួយភាគ10ពីគ្រប់
របស់ទាំងដល់ទ្រង់អេសដាច់ក្រុងសូដំក៏មានបន្ទូលនឹងអាប់រ៉ាមថាចូលឲ្យតែមនុស្សមកខ្ញុំបានហើយឯទ្រព្យសម្បត្តិទាំងប៉ុន្មានចូលយកទុកជារបស់ផងអ្នកចុះតែអាប់រ៉ាមក៏ទូលទៅស្ដេចសូដំថាទូលបង្គំបានលើកដៃស្បត់ចំពោះព្រះយេហូវ៉ាជាព្រះដ៏ខ្ពស់បំផុតជាម្ចាស់នៃស្ថានសួគ៌និងផែនដីថាទូលបង្គំនឹងមិនយកអ្វីសោះសូម្បីតែជេះមួយសរសៃឬខ្សែស្បែកជើងមួយឬអ្វីអ្វីរបស់ទ្រង់ឡើយខ្លាចខ្លែងទ្រង់មានបន្ទូលថាអញបានធ្វើឲ្យអាប់រ៉ាមទៅជាអ្នកមានសូមយកតែរបស់ណាដែលពួកបាវបំរើបានទទួលទានទៅហើយប៉ុណ្ណោះឯចំណែកពួកមនុស្សដែលបានចេញទៅជាមួយនឹងទូបង្គំនេះគឺអាណឺអេសកុលនិងម៉ាមរ៉េនោះឲ្យគេយកចំណែករបស់គេចុះអរគុណព្រះអង្គយើងបានបញ្ចប់លោកកបាត់ចម្ពោះទី14ហើយនេះគឺជាពេលមួយដែលលោកត្រូវបានគេចាប់ធ្វើជាឆ្លើយហើយអរគុណព្រះអង្គដែលព្រះអង្គបានប្រទានពរឲ្យអាប់រ៉ាមទៅប្រយុទ្ធជាមួយនឹងពួកស្ដេចដតីដើម្បីយកលុតនឹងទ្រព្យសម្បត្តិប្រពន្ធកូនក្រុមសាច់ញាតិរបស់លុតត្រឡប់មកវិញដោយសុវត្ថិភាពអរគុណព្រះអង្គនេះគឺជាកម្លាំងដែលព្រះអង្គបានផ្ដល់ឲ្យអាប់រ៉ាមចូលយើងអធិដ្ឋានដើម្បីទទួលបានកម្លាំងនិងប្រាជ្ញាមកពីព្រះអង្គអរគុណព្រះអង្គសូមប្រទានពរអាមែន